សូមបងប្អូនជួយតាមដានកម្មភាពចៅស្រីម្នាក់នេះដៃលះហាស់ហ្មងបងប្អូនជួយតាមដានរបស់នេះលះហាស់ណាចៅស្រីម្នាក់នេះនៅធ្វើរេររេរឲ្យអ្នកលក់វិញនិយាយប្រឡប់ប្រឡប់ដើម្បីឲ្យអ្នកលក់ហ្នឹងកុំចាប់អារម្មណ៍ហើយដៃចាំមើលបងប្អូនដៃដៃចាប់លូកមើលទេចាប់លូក តែលោកដល់ឃើញអ្នកលក់ងាកមកណាឃើញអ្នកលក់ងាកមកដកវិញការពត់នេះជាយាមសកម្មភាពចៅស្រីម្នាក់នេះសកម្មភាពនេះនៅហាងមួយកន្លែងស្ថិតនៅក្រុងតាខ្មៅបងប្អូនណាស្ថិតក្នុងក្រុងតាខ្មៅខេត្តកណ្ដាលហ្នឹងហើយខេត្តកណ្ដាលខ្ញុំសូមបងប្អូនអ្នកលក់ដូរអីនៅម្នាក់ឯងហើយលក់ដូរច្រើនអញ្ចឹងប្រុងចាត់អស់គ្នានេះ មើលសកម្មភាពចូលទៅនេះនេះហើយមើលនេះងាកមកមើលទៀតហើយអូណ៎អូខេក្នុងវងមូលពគិកងាកហ្នឹងហ្នឹងមើលតាមបាននោះដៃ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 ចាប់ហើយហ្នឹងទេបងប្អូនហ្នឹងហើយថាកុំប្រហែលសម័យឥឡូវនោះមាសកំពុងឡើងថ្លៃចេះហ្នឹងម្នាក់ម្នាក់ហ្នឹងនេះខ្ញុំនិយាយរឿងមាសណាប៉ុន្តែនេះចៅស្រីដឹងលួចគេអីគេទេ តាខ្ញុំមើលនេះនឹងរបស់របរមួយទូរស័ព្ទប៉ុន្តែទូរស័ព្ទមិនដាក់នឹងទេបាទសកម្មភាពវីដេអូនេះវែងដែរហ្នឹងបងប្អូនសូមភ័យទោសផងចំពោះវីដេអូក៏ខ្ញុំបានមកវែងដែរហ្នឹងណោះឃើញទេព្រឹបមួយតែគេហ្នឹងនេះបាទទៅហើយសកម្មភាពបាទនៅស្រុកកាត់ព្រៃហូកាត់ព្រៃហូអូខេហ្នឹងណានេះមួយទៀតទេហ្នឹងចោលម្នាក់អះតែម្នាក់ទេមុខសញ្ញានេះនោះអញ្ចឹងបងប្អូនចាត់យ៉ែងរឿងពាក់មួកពាក់ម៉ាស់ហ្នឹងបិទចិត្តហ្នឹងសូមប្រយ័ត្នទាំងអស់គ្នាហើយបើឃើញអីសូម គាត់ទុករួចទេហៅប៉ូលីសបានដែរព្រោះប៉ូលីសក្រុងខ្មៅលឿន។